សួស្តីតែជនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការណែនាំអំពីរបៀបនៃការដំឡើងទ្វារប្រភេទ uPVC Casement Door ជំហានដំបូងនៃការដំឡើងត្រូវវាស់ຂະຫນាតនៃទ្វារដែលត្រូវដាក់គ្រោងចូលដើម្បីឲ្យត្រូវជាមួយនឹងគ្រោងទ្វារ uPVC បន្ទាប់មកលើកគ្រោងទ្វារដាក់បញ្ចូលឲ្យត្រូវជាមួយຂະຫນាតដែលបានវាស់រួចនឹងបាញ់វាចាប់ភ្ជាប់ពីគ្រោងទៅនឹងជញ្ជាំងដើម្បីឲ្យគ្រោងកាន់តែមានភាពរឹងមាំនិងទប់លំនឹងបានល្អពេលដែលចាប់វារួចគឺយើងចាំបាច់ធ្វើផ្លុំសម្អាតបន្តិចធូលីចេញបាញ់កាយទៅតាមគែមនៃគ្រោង uPVC របស់យើងជំហានបន្ទាប់លើសន្លឹកទ្វារ uPVC ដាក់ដំឡើងបញ្ចូលភ្ជាប់ជាមួយនឹងត្រចៀកទ្វាររួចចាប់ដើមដំឡើងនៃសម្ភារៈនៃទ្វារដែលមានដូចជាដៃទ្វារនិងគន្លឹះទ្វារជំហានចុងក្រោយធ្វើការត្រួតពិនិត្យដោយការបើកបិទសាកល្បងមើលនៃទ្វារ uPVC Casement Door ដែលយើងបានដំឡើងរួចជាការស្រេចសម្រាប់ព័ត៌មានបន្ថែមអតិថិជនអាចទំនាក់ទំនងមកកាន់ Page ឬតាមរយៈលេខទូរស័ព្ទ012 345 971 និង012 444 276 GGEAR សូមអរគុណ